ខ្មែរ Beverages លើកស្ទួយសឹងតែគ្រប់វិស័យនិងជាផ្នែកមួយជួយជំរុញទឹកចិត្តកីឡាករជម្រើសជាតិ Kickboxing នៅព្រឹត្តិការណ៍ SEA Games លើកទី33ខាងមុខទីណាមានទុកទីនោះតែងតែមានវត្តមានរបស់ខ្មែរ Beverages នៅពីក្រោយជួយជំរុញជានិច្ចសឹងតែគ្រប់វិស័យទៅហើយហើយនេះគឺទើបគេហៅថាខ្មែរជួយខ្មែរពិតៗក្រុមហ៊ុនផលិតភេសជ្ជៈដ៏ធំមួយនៅក្នុងប្រទេសកម្ពុជាយើងបានជួយទៅដល់សេដ្ឋកិច្ចខ្មែរយើងខ្លាំងមែនទែនតាមរយៈការបង្កើត brand កូនខ្មែរប្រើប្រាស់ពលកម្មនៅក្នុងស្រុកផ្ដល់ឱកាសការងារនិងបណ្ដុះបណ្ដាលជំនាញជាច្រើនទៅដល់យុវជនជំនាន់ក្រោយក្រៅពីនេះក្រុមហ៊ុនខ្មែរ Beverage ក៏បានជួយលើកស្ទួយទៅដល់វិស័យផ្សេងៗដូចជាវិស័យកីឡាវិស័យទេសចរនិងវិស័យសិល្បៈជាដើមជាពិសេសនោះគឺវិស័យកីឡានេះតែម្ដងដើម្បីឲ្យអត្តពលិកខ្មែរយើងក៏ដូចជាសិល្បករសិល្បករនីមានកម្លាំងចិត្តយកទង់ជាតិខ្មែរឡើងលើឆាកអន្តរជាតិលើកនេះដែរក្រុមហ៊ុនខ្មែរ Beverage ក៏បានចូលរួមជាមួយនឹងរដ្ឋាភិបាលក៏ដូចជាសហព័ន្ធកីឡាប្រដាល់ Kickboxing បញ្ជូនកីឡាករតំណាងកម្ពុជាចំនួន8រូបទៅប្រកួតនៅក្នុងព្រឹត្តិការណ៍ SEA Games លើកទី33ខាងមុខនេះមែនតើទៅនេះមិនដឹងជាលើកទីប៉ុន្មាននោះទេដែលក្រុមហ៊ុនបានចូលរួមលើកទឹកចិត្តទៅដល់កីឡាករដែលកន្លងមកខ្មែរ Beverage ក៏បានឧបត្ថម្ភគ្រប់គ្រងដើម្បីបង្កើតអាស័យវៀនគុនខ្មែរនៅក្នុងស្រុកច្រើនមែនទែនជាក់ស្ដែងដូចជាព្រឹត្តិការណ៍ប្រកួតប្រដាល់ថ្នាលគុនខ្មែរទឹកពិសាកម្ពុជាដែលធ្វើឡើងដើម្បីបណ្ដុះបណ្ដាលកីឡាករវ័យក្មេងក៏មានសន្ទុះការគ្រប់គ្រងខ្លាំងរហូតឈានដល់វគ្គប្រកួតផ្ដាច់ព្រ័ត្រនៅក្នុងសប្តាហ៍នេះផងដែរជាមួយវិស័យសិល្បៈក៏ដូចជាតន្ត្រីវិញខ្មែរ Beverage គឺបានប្រកាសពីការសហការជាមួយនឹងផលិតកម្ម Galaxy Navatra និងស្ថានីយ៍ទូរទស្សន៍ធំៗដូចជាស្ថានីយ៍ទូរទស្សន៍បាយ័ននិង My TV នាំយកមហាព្រឹត្តិការណ៍ប្រគំតន្ត្រីខ្នាតយក្ស2គឺមហាព្រឹត្តិការណ៍ប្រគំតន្ត្រីខ្នាតយក្ស Express Tour Concert និងមហាព្រឹត្តិការណ៍ប្រគំតន្ត្រីខ្នាតយក្ស Dash Tour Concert សរុប38ទីតាំងនិងនៅមានមហាព្រឹត្តិការណ៍ប្រគំតន្ត្រីខ្នាតយក្ស3ទៀតដែលសុទ្ធតែមានការចូលរួមពីផលិតកម្មធំៗដូចជាទី1គឺមហាព្រឹត្តិការណ៍ប្រគំតន្ត្រីខ្នាតយក្ស Cambodia Water និង Cambodia Cola Tour Concert ជាមួយនឹងផលិតកម្ម Sunday និងស្ថានីយ៍ទូរទស្សន៍ CNN សរុបចំនួន18ទីតាំងទី2គឺមហាព្រឹត្តិការណ៍ប្រគំតន្ត្រីខ្នាតយក្ស Cambodia On The Night Tour Concert និងព្រឹត្តិការណ៍ប្រកួតប្រដាល់គុនខ្មែរ Cambodia Super Warrior គុនខ្មែរជាមួយនឹងក្រុមហ៊ុនហង្សមាសគ្រប់ចំនួន17ទីតាំងចំណែកឯចុងក្រោយគឺមហាព្រឹត្តិការណ៍ប្រគំតន្ត្រីខ្នាតយក្ស Work Tour Concert និងព្រឹត្តិការណ៍ប្រកួតប្រដាល់ Work សេនាគុនខ្មែរយួន8ទិសជាមួយនឹងក្រុមហ៊ុន Town Group សរុបចំនួន19ទីតាំងទាំងអស់គ្នាក្រៅពីនេះដើម្បីជាការលើកស្ទួយទៅដល់វិស័យទេសចរក្រុមហ៊ុនជាតិម៉ងដែលជាក្រុមហ៊ុនមេរបស់ខ្មែរ Beverage ក៏បានបង្កើតផ្សារទេសចរខ្មែរភូមិខ្មែរអ្នកធ្វើដំបូងគេបង្អស់នៅកម្ពុជាអ្វីដែលគួរឲ្យកាន់តែចាប់អារម្មណ៍ទៀតនោះគឺផ្សារមួយនេះត្រូវបានរចនាឡើងដោយភាពច្នៃប្រឌិតខ្ពស់ខ្លាំងមែនទែនគឺបង្កប់ទៅដោយសិល្បៈវប្បធម៌ខ្មែរហើយប្រមូលផ្ដុំទៅដោយផលិតផលរបស់ខ្មែរ100%សរុបចំនួន120តូបឯណោះផ្សារនេះដែរគឺក្រុមហ៊ុនធ្វើឡើងដើម្បីលើកកម្ពស់ទីផ្សារផលិតផលខ្មែរក៏ដូចជាបណ្ដុះស្មារតីអ្នកប្រើប្រាស់ឲ្យងាកមកគាំទ្រផលិតផលនៅក្នុងស្រុកឲ្យកាន់តែខ្លាំងឡើងខ្លាំងឡើងប្រៀបបានដូចជាការផ្ដល់ឱកាសឲ្យខ្មែរយើងកាន់តែច្រើនធ្វើឲ្យខ្មែរយើងកាន់តែខ្លាំងបង្ហាញពិភពលោកថាខ្មែរអាចធ្វើបានហើយរោងចក្ររបស់ខ្មែរផលិតផលខ្មែរតោះនាំគ្នាទៅគាំទ្រភេសជ្ជៈខ្មែរយើងទាំងអស់គ្នាជាពិសេសនឹងផលិតផលថ្មីរបស់ក្រុមហ៊ុនខ្មែរ Beverage មានដូចជា Cambodia Black, Cambodia Cola, Cambodia Energy Drink, I Flavor ក៏ដូចជា Express រសជាតិទឹកសក់ផ្អែមគឺពេញនិយមខ្លាំងមែនទែនអញ្ចឹងបងប្អូនអាចរកជាវបាននៅតាមដេប៉ូចែកចាយគ្រប់ខេត្តក្រុងតែម្ដងគាំទ្រផលិតផលខ្មែរគាំទ្រខ្មែរ Beverage គុណភាពស្តង់ដារអន្តរជាតិ។